ទោះបីឯកភាពបញ្ចប់សំណងរដ្ឋប្បវេណីត្រឹមតែ២៥០០ដុល្លារតែករណីនេះនៅតែជាប់បណ្ដឹងអាជ្ញាកំពុងតែសាងសំណុំរឿងចាត់ការតាមផ្លូវច្បាប់បងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងបរិមាណអ្នកដែលបើកបរថយន្តនៅក្នុងស្ថានភាពស្រវឹងជោកជាំលឿនដែលបង្កឲ្យបុគ្គលិកជនរងគ្រោះបង្កឲ្យរងរបួសត្រូវយកទៅសង្គ្រោះបន្ទាន់នៅក្នុងមន្ទីរពេទ្យ ដែលបង្កឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងរហូតមកទល់នឹងពេលនេះជនរងគ្រោះចំនួន៣នាក់មានទាំងម្ដាយនិងកូននិងបរិមាណអ្នកទៀតដែលជាអ្នកបើកបរម៉ូតូដែលនារីរងគ្រោះអះអាងថាជាអ្នកជិតខាងបានអញ្ជើញគាត់ឲ្យដឹកគាត់ដើម្បីយកកូនមកពេទ្យប៉ុន្តែបែរជាចុងក្រោយជួបនៅអូប៉ារវេហេតខាងលើបានកើតមានឡើងដោយសារតែបរិមាណអ្នក បើកបននៅក្នុងស្ថានភាពស្រវឹងជោកជាំនៅក្នុងស្ថានភាពលឿនស្ទើរតែនឹកសមានមិនដល់ជាចុងក្រោយក៏បុកជន់រងគ្រោះពេញទំហឹងដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជឺសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតកាលពីថ្ងៃច័ន្ទទី 5 ខែធ្នូឆ្នាំ 2022 វិលៀមម៉ោង 2:10 កន្លងទៅមានករណីគ្រោះថ្នាក់ចរាចរណ៍មួយនៅចំណុចមុខបង្គោលភ្លើងទី 4 ខាងកើតលើស្ពានជ្រោយចង្វាចាត់សង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វានៃរាជធានីភ្នំពេញដោយនៅក្នុងនោះអ្នកបើកបររថយន្តល្បឿនលឿនខ្វះការប្រុងប្រយ័ត្នបើកបរស្ថិតនៅក្នុងស្ថានភាពស្រវឹងអត្រាជាតិអាល់កុលពួរ 0.53 mg នឹងត្រូវបាន គឺធ្វើការផាកពិន័យចំនួន 2 លានរៀលយ៉ាងណាក៏ដោយចំពោះករណីខាងលើនេះស្នងការក៏បានឲ្យដឹងថាភាគីទាំងអស់គ្នាក៏បានឯកភាពសូមបញ្ចប់រឿងសំណងរដ្ឋប្បវេណីចំនួន 2,500 ដុល្លារដោយមិនមានការបង្ខិតបង្ខំការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកកាលពីថ្ងៃទី 5 ខែធ្នូ 2022 រួចរាល់នោះ ទោះបីជាយ៉ាងនេះក្តីស្នងការលោកក៏បានបញ្ជាក់យ៉ាងច្បាស់ថាទោះបីជាមានការបញ្ចប់សំណងរដ្ឋប្បវេណីយ៉ាងណាក៏ដោយប៉ុន្តែករណីគ្រោះថ្នាក់ចរាចរណ៍នៅជាប់បណ្ដឹងអាជ្ញានៅឡើយហើយកំពុងជំនាញកំពុងកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីអនុវត្តទៅតាមនីតិវិធីនៃច្បាប់ផងដែរគួរបញ្ជាក់ថាគឺភាគីខាងរថយន្តជាជនមកក បើករថយន្តម៉ាកលុយ CNH 200T ពណ៌សពាក់ស្លាកលេខភ្នំពេញ 2339089 បើកបរដោយឈ្មោះសោមណូរីនិងទីឃាភេទប្រុសអាយុ 19 ឆ្នាំមានទីលំនៅនៅក្នុងផ្ទះលេខ 53 ផ្លូវកែងចន្ទាភូមិ 3 សង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វានៃរាជធានីភ្នំពេញ គឺខាត់ខ្លួនកាលពីថ្ងៃទី 5 ខែធ្នូឆ្នាំ 2022 រីឯម៉ូតូជនរងគ្រោះគឺជិះម៉ូតូម៉ាក Honda Scorpio ពណ៌ស ពាក់ស្លាកលេខកណ្ដាល 1B9978 បើកបរដោយឈ្មោះហុងរដ្ឋាហៅស្វិតភេទប្រុសអាយុ 33 ឆ្នាំមុខរបររើអេតចៃរងរបួសធ្ងន់សម្រាប់ជាបាននៅមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសុមៈ រួមដំណើរជាមួយនឹងគ្នាមានគ្នា 2 នាក់ដែលទី1ឈ្មោះម៉ូចសុកលេងភេទប្រុសអាយុ 60 ថ្ងៃរងរបួសនឹងសម្រាប់ជាបាននៅមន្ទីរពេទ្យគុណភពបុផានិងទី 2 ឈ្មោះម៉ូចស្រីលាភេទស្រីត្រូវជាម្ដាយអាយុ 31 ឆ្នាំមុខរបររើអេតចៃរងរបួសធ្ងន់កំពុងតែសម្រាកនៅគ្លីនិកពន្លឺអ្នកទាំង 3 នាក់គឺស្នាក់នៅផ្ទះលេខ 235 ផ្លូវលេខ 86 ភូមិ 22 សង្កាត់ស្រះចកខណ្ឌដូនពេញនៃរាជធានីភ្នំពេញដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like